ពូជាសត្វមួយមានកលល្បិចជាងគេក្នុងចំណោមសត្វព្រៃទាំងអស់ដែលព្រះជាម្ចាស់បានបង្កើតមកវាពោលទៅកាន់ស្ត្រីថាតាព្រះជាម្ចាស់ពិតជាមានព្រះបន្ទូលថាអ្នកទាំងពីរមិនត្រូវបរិភោគផ្លែឈើទាំងប៉ុន្មានដែលនៅក្នុងសួនឧស្សានមែនឬស្ត្រីពោលទៅកាន់ពូថាយើងអាចបរិភោគផ្លែឈើទាំងឡាយនៅក្នុងសួនឧស្សានបានរីឯដើមឈើដែលស្ថិតនៅកណ្ដាលសួនឧស្សាននោះវិញព្រះជាម្ចាស់បានហាមថាកុំបរិភោគផ្លែវាឡើយហើយក៏មិនត្រូវប៉ះពាល់ដែរបើពំនោះទេអ្នកទាំងពីរនឹងត្រូវស្លាប់ជាមិនខានពេលនោះពូប្រាប់ស្ត្រីថាទេអ្នកទាំងពីរនឹងមិនស្លាប់ទេដោយទៅវិញព្រះជាម្ចាស់ជឿថាថ្ងៃណាអ្នកបរិភោគផ្លែឈើនោះ ណែអ្នកនឹងបានភ្លឺហើយអ្នកនឹងបានដូចព្រះដែលស្គាល់ល្អស្គាល់អាក្រក់ជាមិនខានស្ត្រីមើលទៅដើមឈើឃើញថាមានរសជាតិឆ្ងាញ់ពិសាគួរឲ្យគយគុណហើយថែមទាំងអាចធ្វើឲ្យមានប្រាជ្ញាទៀតផងនាងក៏បេះផ្លែមកបរិភោគព្រមទាំងចែកឲ្យប្តីដែលនៅជាមួយហើយប្តីក៏បរិភោគដែរ ពេលនោះស្រាប់តែភ្នែករបស់អ្នកទាំងពីរបានភ្លឺឡើងហើយដឹងថាគេនៅខ្លួនទៅទេអ្នកទាំងពីរក៏បេះស្លឹកល្វាមកខ្ទាស់ធ្វើជាប៉ឹងបិទបាំងកាយអ្នកទាំងពីរបានឮព្រះសូរសៀងរបស់ព្រះជាម្ចាស់ដែលយាងកាត់សួនឧសៀននៅពេលមានខ្យល់បក់រំភើយៗបុរសនិងស្ត្រីក៏នាំគ្នារត់ពួន ក្រោមដើមឈើក្នុងឧសៀនកុំឲ្យព្រះជាម្ចាស់សោតឃើញព្រះជាម្ចាស់មានព្រះបន្ទូលហៅមនុស្សប្រុសថាអ្នកនៅឯណាគាត់ទូលព្រះអង្គវិញថាទូលបង្គំបានលើព្រះសូរសៀងរបស់ព្រះអង្គនៅក្នុងសួនឧសៀនទូលបង្គំភ័យណាស់ព្រោះទូលបង្គំនៅខ្លួនទៅទេហើយនេះហើយបានជាទូលបង្គំពួនព្រះអង្គមានព្រះបន្ទូលថា នរណាប្រាប់អ្នកឲ្យដឹងថាអ្នកនៅខ្លួនទៅទេដូច្នេះតើអ្នកបរិភោគផ្លែឈើដែលយើងហាមនោះឬបុរសឆ្លើយថាស្ត្រីដែលព្រះអង្គបទានឲ្យមកនៅជាមួយទូបង្គំនោះបានឲ្យផ្លែឈើទូបង្គំហើយទូបង្គំក៏ទទួលទានដែរព្រះជាម្ចាស់មានបន្ទូលទៅកាន់ស្ត្រីថាមិនដូចក៏នាងធ្វើដូច្នេះស្ត្រីឆ្លើយថា ពស់បានមកបញ្ឆោតខ្ញុំម្ចាស់ហើយខ្ញុំម្ចាស់ក៏ទទួលទានផ្លែឈើនោះទៅព្រះជាម្ចាស់មានព្រះបន្ទូលមកសត្វពស់ថាដោយឯងបានធ្វើដូច្នេះក្នុងបណ្ដាសត្វស្រុកសត្វព្រៃទាំងប៉ុន្មានឯងនឹងត្រូវបណ្ដាសាហើយឯងទៅតែលូននឹងពស់ហើយស៊ីតែធូលីដីអស់មួយជីវិតយើងនឹងធ្វើឲ្យឯងនឹងស្ត្រី ព្រមទាំងពូជឯងនិងពូជស្ត្រីខ្លាចទៅជាស្ត្រីនឹងគ្នាពូជនាងនឹងជន់ក្បាលរបស់ឯងហើយឯងនឹងចឹកកែងជើងពូជនាងព្រះអង្គមានព្រះបន្ទូលមកស្ត្រីថានៅពេលនាងមានផ្ទៃពោះយើងនឹងធ្វើឲ្យនាងក្នុងទុកលំបាកយ៉ាងខ្លាំងនាងនឹងសម្រាលកូនទាំងឈឺចាប់តើនរណាជំរុញនាងឲ្យត្រូវការប្តីតែប្តីនឹងធ្វើជាម្ចាស់លើនាង ព្រះអង្គមានព្រះបន្ទូលមកកាន់អេដាមថាដោយអ្នកបានស្ដាប់តាមពាក្យប្រពន្ធហើយបរិភោគផ្លែឈើដែលយើងហាមប្រាមនោះដីនឹងត្រូវបណ្ដាសាព្រោះតែអ្នកដូច្នេះអ្នកនឹងកាប់កោះដីចិញ្ចឹមជីវិតយ៉ាងវេទនាជាងរៀងរាល់ថ្ងៃអស់មួយជីវិតដីនឹងដុះចិញ្ចឹមបន្លានិងអញ្ចាញហើយអ្នកនឹងបរិភោគទៅជាទាំងឡាយដែលដុះនៅតាមទីវាលអ្នកត្រូវរកស៊ីចិញ្ចឹមជីវិត តាមមកហូនយឺរហូតដល់ថ្ងៃដែលអ្នកត្រឡប់ទៅជាដីវិញត្បិតអ្នកមានកំណត់មកពីដីអ្នកកាត់ពីធូលីដីអ្នកត្រូវតែត្រឡប់ទៅជាធូលីដីវិញបុរសដាក់ឈ្មោះឲ្យប្រពន្ធថាអេវ៉ាត្បិតនាងជាមាតារបស់មនុស្សទាំងអស់ដែលមានជីវិតព្រះជាម្ចាស់បានយកស្បែកសត្វមកធ្វើជាសម្លៀកបំពាក់ឲ្យលោកអាដាមនិងភរិយារបស់គាត់ ព្រះជាម្ចាស់មានព្រះបន្ទូលថាឥឡូវនេះមនុស្សក៏ស្គាល់ល្អស្គាល់អាក្រក់បានទៅជាម្នាក់ដូចយើងដែរដូច្នេះគួរតែយើងរារាំងគេកុំឲ្យលូកដៃបេះផ្លែពីដើមឈើដែលផ្ដល់ជីវិតថែមទៀតឡើយក្រែងគេបរិភោគទៅមានជីវិតអស់កលជានិច្ច
ព្រះជាម្ចាស់ក៏បណ្ដេញមនុស្សចេញពីសួនឧសៀនអេដានដើម្បីឲ្យទៅភ្ជួររាស់ដីដែលព្រះអង្គបានសូនបង្កើតគេមកនោះក្រោយពីបណ្ដេញមនុស្សចេញពីសួនឧសៀនអេដានរួចហើយព្រះអង្គម្ចាស់ជេរូប៊ីននៅខាងកើតសួនកាន់ដាវភ្លើងដែលជារន្ទះការពារផ្លូវ មិនឲ្យមនុស្សចូលទៅកាន់ដើមឈើដែលផ្ដល់ជីវិតនោះបានឡើយ។